េលលុយម្ដងអស់តែ 3,000 រៀលប៉ុណ្ណោះព័ត៌មានលម្អិត023 22 0202ឬ1800 200 200នៅចិត្តបង្កើជាមួយសេវាផ្ទេរប្រាក់ AMK ជញ្ជីងដឹកមួយគ្រឿងទៀតក្រឡាប់ធ្លាក់ចូលទន្លេពេលឡើងដល់ឆ្លងកំពង់កោរថយន្តជីដប់ដឹកដំឡូងមីស្ងួតមួយគ្រឿងដែលផ្ទុកទម្ងន់ជិត40តោនបានក្រឡាប់ធ្លាក់ពីលើស្រឡាងចូលទៅក្នុងទន្លេចាប់តែសំណាងល្អអ្នកបើកបររថយន្តបានរួចផុតពីគ្រោះថ្នាក់ហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង 13:15 នាទីរសៀលថ្ងៃទី4ខែឧសភាឆ្នាំ2016នេះចានៅលើដល់ចំឡងឆ្លងកំពង់កោចាស្ថិតនៅត្រើយខាងលិចនៃទន្លេមេគង្គក្នុងឃុំកំពង់កោស្រុកព្រៃប្រសពខេត្តក្រចេះចាប់តាមអ្នកបើកបរបានឲ្យដឹងថានមុនពេលកើតហេតុរូបលោកបានបើករជនឡើងលើស្រឡាងដោយខាងក្បាលឡឡើងទៅមុនហើយមានកម្មករម្នាក់ឈរចាំសញ្ញោដៃពីមុខរថយន្តឲ្យរថយន្តរបស់លោកឡើងលើស្រឡាងនោះប៉ុន្តែរថយន្តឡើងមិនទាន់ដល់ពាក់កណ្ដាលស្រឡាងផងស្រាប់តែស្រឡាងនោះចាប់ផ្អៀងទៅមួយចំហៀងបណ្ដាលឲ្យរថយន្តក្រឡាប់ធ្លាក់ទឹកទន្លេតែម្ដងចំណែកឯរូបលោកឃើញសភាពដូច្នេះក៏លោតចេញពីរថយន្តនោះភ្លាមលោកបន្តថារថយន្តរបស់លោកដឹកដំឡូងមីស្ងួតផ្ទុកទម្ងន់មានចំនួន740តោនឆ្លងតាមស្រឡាងនេះចាស់សឹងតែរាល់ថ្ងៃទាំងថ្ងៃទាំងយប់ដោយឆ្លងពីទៅមកម្ដងម្ចាស់ដល់ចំឡងគេយកតម្លៃ 230,000 រៀលចាប់តាមកម្មកតដែលធ្វើការនៅលើស្រឡាងនោះថានៅពេលដែលឃើញរថយន្តដឹកដំឡូងមីនោះរៀបនឹងឡើងស្រឡាងចារូបគេបានឲ្យប្រជាពលរដ្ឋដែលនៅលើស្រឡាងនោះអែបទៅម្ខាងដោយដឹងថារថយន្តដឹកដំឡូងមីនោះធ្ងន់ហើយក៏ឲ្យរថយន្តនោះឡើងមកតិចចាស្រាប់តែរថយន្តឡើងមកយ៉ាងលឿនហើយស្រឡាងក៏ផ្អៀងចាប់ពេលនោះរថយន្តក៏ឈប់ស្ងៀមចាក្រោយមកទៀតអ្នកបើកបររថយន្តនោះក៏បានបើកថយក្រោយធ្វើឲ្យស្រឡាងនោះផ្អៀងកាន់តែខ្លាំងចាបណ្ដាលឲ្យរថយន្តដឹកដំឡូងនោះក្រឡាប់ធ្លាក់ចូលទន្លេតែម្ដងទៅចាគូបញ្ជាក់ផងដែរថាការក្រឡាប់ថ្លាមធ្លាក់ពីស្រឡាងចូលទៅទន្លេកំពង់ចំឡងឆ្លងកំពង់កោនោះចាគឺមិនមែនជាលើកទី1ទេដោយការពីប្រមាណឆ្នាំមុនក៏មានករណីដូចគ្នាដែរដែលវាបាននឹងកំពុងធ្វើឲ្យប្រជាពលរដ្ឋឆ្លងដល់មួយនេះមានការព្រួយបារម្ភពីសុខភាពយ៉ាងខ្លាំង។